ួលបានខ្ញុំគិតថាខ្ញុំនឹងអាចបានដែរជូស៊ីម៉ាជាកម្មវិធីអភិវឌ្ឍខួរក្បាលខ្នាតអន្តរជាតិសម្រាប់កុមារដែលមានអាយុចាប់ពី4ទៅ12ឆ្នាំកម្មវិធីនេះជួយឲ្យកុមារប្រើប្រាស់ខួរក្បាលបានទាំងសងខាងជាពិសេសពង្រឹងជំនាញក្នុងការគណនាលេខបានយ៉ាងឆាប់រហ័សជូស៊ីម៉ាគឺជាកម្មវិធីសម្រាប់ផ្សាយអសូរជាប់ក្នុងសិទ្ធិកម្មត្រារបស់ប្រទេសម៉ាឡេស៊ីនិងជាប់ក្នុងកម្មត្រាពិភពលោកជូស៊ីម៉ាមានបង្រៀននៅក្នុង55ប្រទេសលើពិភពទាំងនិងមានជាង5000តាឡានលើពិភពលោកចំពោះលោកអ្នកដែលមានកូនចាប់ពីអាយុ4ទៅ12ឆ្នាំសូមកុំឲ្យឱកាសដ៏ល្អនេះកន្លងផុតទៅឲ្យសោះព័ត៌មានបន្ថែមសូមទាក់ទង